សូមស្វាគមន៍មិត្តអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកនៅ conversation part 1អំពី how to talk about going to Angkor Wat អញ្ចឹងយើងមើល how to talk about going to Angkor Wat គឺជាការសន្ទនាមួយតាក់ទងជាមួយនឹងការទៅកំសាន្តនៅ Angkor Wat អញ្ចឹងថ្ងៃនេះយើងនឹងបានសិក្សាតាក់ទងជាមួយនឹងការសន្ទនាដែលតាក់ទងជាមួយនឹងការទៅដើរលេងកំសាន្តនៅ Angkor Wat បងប្អូនទាំងអស់គ្នាមុននឹងបងប្អូនចូលទៅមើលនៅការសិក្សាទាំងអស់គ្នាខ្ញុំចង់សំណូមពរឲ្យបងប្អូនទាំងអស់គ្នានឹងជួយចុច Subscribe ទៅដល់ Channel របស់ខ្ញុំបាទផងដើម្បីឲ្យបងប្អូនងាយស្រួលនៅក្នុងការទទួលវីដេអូរបស់ខ្ញុំបាទនៅពេលដែលខ្ញុំបង្ហោះវីដេអូថ្មីៗក្រោយទៀតបងប្អូនអាចមើលកន្លែងនេះគឺខ្ញុំដាក់ពាក្យថាខុនសុធិរតអញ្ចឹងនេះគឺជា Channel របស់ខ្ញុំបាទហើយអញ្ចឹងបងប្អូនអាចចុចនៅលើផ្ទាំងរូបភាពតូចមួយនៅកន្លែងនេះទៅបងប្អូននឹងអាច Subscribe ជាមួយនឹងខ្ញុំបាទហើយតោះឥឡូវយើងនាំគ្នាទៅសិក្សាទាំងអស់គ្នា A what do you know where is Angkor Wat temple located ចឹងបងប្អូនទាំងគ្នាយើងមើលពាក្យ located នេះ located មានន័យថាទីតាំងអញ្ចឹង do you know where is Angkor Wat temple located តើអ្នកដឹងទេថាតើប្រាសាទអង្គរវត្តមានទីតាំងស្ថិតនៅឯណា B it is located in Siem Reap province ជា located មិនបាញ់មិញយើងបានដឹងហើយគឺទីតាំងហើយនឹង province ជាមើលពាក្យ province យើងប្រែថាខេត្តណាអញ្ចឹង it is located in Siem Reap province វាមានទីតាំងស្ថិតនៅក្នុងខេត្តសៀមរាបA. How far is it from Phnom Penh to Siem Reap province? How far is it from Phnom Penh to Siem Reap province? ឥឡូវយើងមើលពាក្យ how far. How far នេះមានន័យថាឆ្ងាយប៉ុណ្ណា អញ្ចឹង how far is it from Phnom Penh to Siem Reap province? អញ្ចឹងគេចង់សួរយើងថាតើវាមានចម្ងាយប៉ុណ្ណាដែរពីភ្នំពេញទៅកាន់ខេតសៀមរាប B It is about 314 kilometers ចឹងយើងមើលពាក្យ kilometers kilometer នេះមានន័យថាជា kilometer ណាបងប្អូនហើយ314នេះមានន័យថា314 kilometersabout ពីនេះយើងប្រែថាអំពីមិនមែនប្រែថាប្រហែលយើងប្រែថាប្រហែល sorry យើងមិនមែនប្រែថាអំពីទេណា it is about 314 kilometers វាមានប្រវែងប្រហែលជា314 kilometers a how long does it take from Phnom Penh to Siem Reap by car ចឹងយើងមើលពាក្យ how long មានន័យថាចំណាយពេលប្រមាណអស់រយៈពេលប្រមាណណា take នេះពេលនេះយើងប្រែថាជិះជិះរថយន្តជិះឡានជិះស្អីហ្នឹងហើយយើងមើលពាក្យ by car នេះ by car នេះដោយឡានតូចដោយកូនឡាននោះចឹងមានន័យ how long does it take from Phnom Penh to Siem Reap by car តើវាត្រូវ
តើវាមានចម្ងាយតើវាមានតើវាត្រូវចម្ងាយរយៈពេលប៉ុន្មានដែរពីភ្នំពេញទៅកាន់សៀមរាបដោយការជិះកូនឡាន B it take about 7 hours អញ្ចឹង it take about 7 hours យើងមើលពី hours មានន័យថាម៉ោងណា it takes about 7 hours វាមានរយៈពេលប្រហែលជា7ម៉ោង A how much does it cost if we want to travel from Phnom Penh to Siem Reap by taxi អញ្ចឹងយើងមើលពាក្យ how much how much នេះគឺប្រើកាលណាគេប្រើ how much គឺសួរតាក់ទងជាមួយនឹងតម្លៃណា cost ថ្លៃប៉ុណ្ណា if ប្រសិនបើ travel travel មានន័យថាធ្វើដំណើរឬក៏ travel ណា by taxi how much does it cost if we want to travel from Phnom Penh to Siem Reap by taxi តើវាត្រូវចំណាយលុយអស់ប៉ុន្មានប្រសិនបើយើងចង់ធ្វើដំណើរពីភ្នំពេញទៅកាន់ខេត្តសៀមរាបដោយការជិះឡានតាក់ស៊ី B it is about 25,000 riel it is about 25,000 riel អញ្ចឹងយើងមើលពាក្យ 25,000 នេះអង់គ្លេសគេអានថា 25,000 yeah 25,000 កន្លែងនេះគឺ real មានន័យថាលុយ real របស់យើងហ្នឹងអញ្ចឹង it is about 25,000 real វាចំណាយលុយអស់ 25,000 real A how long does it take from Phnom Penh to Siem Reap by motor taxi យើងមើលពាក្យ sorry by motorboat motorboatយើងមើលពាក្យ motorboat នេះមានន័យថាដោយទូកប្រើដោយទូកប្រើគ្រឿងម៉ាស៊ីនបងប្អូនមានន័យថានិយាយទៅទូកតែម្ដង by motorboat នេះដោយទូកណា how long does it take from Phnom Penh to Siem Reap by motorboat តើវាត្រូវចំណាយពេលអស់ប៉ុន្មានដែរដែលជិះពីទីក្រុងភ្នំពេញទៅកាន់ខេត្តសៀមរាបដោយការជិះកណូតB it takes about 4 hours it takes about 4 hours វាត្រូវចំណាយអស់រយៈពេលប្រហែលជា4ម៉ោង A oh it is very fast oh it is very fast មានន័យថា oh វាគឺពិតជាលឿនខ្លាំងណាស់អញ្ចឹង fast យើងប្រែថាលឿន B yes of course yes of course មានន័យ be of course យើងប្រែថាជាការពិតណាស់ yes of course but វាគឺជាការពិតណាស់ travel by motorboat is faster than taxi but it is more expensive but it is more expensive jeng yes of course travel by boat is faster than taxi but it is more expensive ចឹងបងប្អូនមើលពី faster than នេះមានន័យថាលឿនជាង faster than លឿនជាង
taxi ឡាន taxi it is more expensive more expensive expensive មានន័យថាថ្លៃបងប្អូនអញ្ចឹងមានន័យថាបាទជាការពិតណាស់ការធ្វើដំណើរដោយជិះទូកហ្នឹងគឺវាលឿនជាងជិះឡាន taxi ប៉ុន្តែវាមានតម្លៃថ្លៃជាងបងប្អូនទាំងអស់គ្នា please subscribe me សូមមេត្តាជួយចុច subscribe ខ្ញុំផងហើយបើសិនជាបងប្អូនចង់មើលនៅវីដេអូថ្មីថ្មីក្រោយទៀតបងប្អូនអាចចូលទៅកាន់ channel ខុនសុធិរិទ្ធនេះទៅអញ្ចឹងបងប្អូនអាចវាអក្សរនេះហើយបងប្អូននឹងអាចឃើញនៅវីដេអូផ្សេងៗទៀតជាច្រើនតែតកតងជាមួយនឹងការសន្ទនា